មុនដំណើរទស្សនកិច្ចទៅកាន់ប្រទេសអ៊ុយក្រែនលោករ៉ូបឺតហ្វីកូនាយករដ្ឋមន្ត្រីស្លូវ៉ាគីដែលជាសមាជិកសហភាពអឺរ៉ុប EU បាននិយាយក្នុងសម្ភាសជាមួយទូរទស្សន៍ RTVS កាលពីចុងសប្តាហ៍ថាទីក្រុងគៀវត្រូវតែទទួលស្គាល់ការកាត់ដីមួយចំនួនដែលពីមុនស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួនដើម្បីបញ្ចប់ចំនួនជាមួយរុស្ស៊ីនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Politico ហើយសេចក្តីបើកំឡុងគ្រុតទទួលយកធម្មពលជាមួយគ្រុតតាមសេចក្តីរីកានាយរដ្ឋមន្ត្រីស្លូវ៉ាគីក្រុងធ្វើដំណើរនៅថ្ងៃពុធទៅកាន់ទីក្រុងព្រំដែនអ៊ូស្កូរ៉ុតដើម្បីជួបជាមួយសមាភិកអ៊ុយក្រែនលោកដេនីសមីហ្គាល់លោកហ្វីកូនិយាយថាមើលទៅចំនួនរវាងក្រុងមូស្គូនិងគៀវមិនអាចដោះស្រាយតាមរយៈមជ្ឈបាយយោធាបានទេហើយគួរតែបញ្ចប់ដោយការសម្រុះសម្រួលប៉ុន្តែវាអាចឲ្យភាគីទាំងសងខាងឈឺចាប់ដែរលោកចោទសួរថាតើអ៊ុយក្រែនកំពុងចាំអ្វីចាំរុស្ស៊ីចាក់ចេញពី Donbas និង Lugansk ឬចាំពួកគេចេញពី Crimea មែនទេរឿងទាំងនេះពិតជាមិនអាចកើតឡើងឡើយសាធារណរដ្ឋប្រជាមានិត Donetsk និង Lugansk ត្រូវបានដាក់បញ្ចូលជាផ្លូវការនៅក្នុងរដ្ឋរុស្ស៊ីនៅរដូវស្លឹកឈើជ្រុះឆ្នាំ2022រួមជាមួយនឹងតំបន់ Kherson និង Zaporozhye ក្រោយការធ្វើប្រជាមតិដែលរៀបចំឡើងនៅក្នុងតំបន់ទាំងនោះរីឯឧបទ្វីប Crimea បានក្លាយជាផ្នែកមួយនៃប្រទេសរុស្ស៊ីតាំងពីឆ្នាំ2014មកម្ល៉េះនាយករដ្ឋមន្ត្រីស្លូវ៉ាគីបន្ថែមថាការបន្តប្រយុទ្ធក្នុងជម្លោះដែលផ្ទុះឡើងតាំងពីខែកុម្ភៈឆ្នាំ2022មកនឹងធ្វើឲ្យទីក្រុងមូស្គូកាន់តែរងមាំអ៊ុយក្រែនមិនមែនជាប្រទេសឯករាជ្យអធិបតេយ្យទេព្រោះខ្លួនស្ថិតក្រោមឥទ្ធិពលរបស់អាមេរិកទាំងស្រុងលើពីនេះលោកក៏បានរិះគន់ EU ផងដែរដែលបានសាងកំហុសដ៏ធំដោយឲ្យអាមេរិកដឹកមុខពាក់ព័ន្ធដំណោះស្រាយជម្លោះរុស្ស៊ីអ៊ុយក្រែនទោះបីជាយ៉ាងណាក៏ដោយការអះអាងខាងលើបានបង្កឲ្យមានប្រតិកម្មយ៉ាងខឹងសម្បាពីសំណាក់ទីក្រុងគៀវដោយប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃសភាអ៊ុយក្រែនលោក Alexey Moresko បានទាមទារឲ្យលោកចោទដំណើរទស្សនកិច្ចរបស់លោក Fico ទៅកាន់អ៊ុយក្រែនព្រោះតែសេចក្តីថ្លែងការណ៍ដ៏អាម៉ាស់ឆ្លងកាត់បន្ទាត់ក្រហមសូមបញ្ជាក់ថាលោក Fico បានវិលមកកាន់តំណែងជានាយករដ្ឋមន្ត្រីស្លូវ៉ាគីសារជាថ្មីក្នុងខែតុលាឆ្នាំ2023បន្ទាប់ពីគណៈរបស់លោកឈ្នះការបោះឆ្នោតជាមួយគោលនយោបាយកាត់ជំនួយផ្នែកយោធាដល់ទីក្រុងគៀវនិងស្ដារទំនាក់ទំនងជាមួយទីក្រុងមូស្គូ